ហេតុអ្វីបានជាកូរ៉េខាងជើងលាបពណ៌បៃតងលើនាវាមួយទឹក?ប្រទេសភាគច្រើនប្រើថ្នាំលាបពណ៌ខ្មៅ ដូច្នេះនាវាមួយទឹកអាចលាក់ខ្លួនបានយ៉ាងជ្រៅនៅក្រោមទឹក។ ពិតមែនហើយ កាលពីយូរយារណាស់មកហើយ ខ្លះត្រូវបានលាបពណ៌ប្រផេះឬខៀវដើម្បីឲ្យដូចនឹងផ្ទៃមហាសមុទ្រ ប៉ុន្តែពណ៌ទាំងនោះឆាប់រលុប ដូច្នេះស្ទើរតែគ្រប់គ្នាបានប្ដូរមកប្រើពណ៌ខ្មៅវិញ។ ហេតុអ្វីទៅ? ប៉ុន្តែកូរ៉េខាងជើងគឺខុសគ្នា ហើយមានមូលហេតុមួយ។ ប្រទេសនេះស្ថិតនៅចន្លោះសមុទ្រពីរ គឺសមុទ្រលឿងនៅខាងលិច និងសមុទ្រខាងកើតនៅខាងកើត។ កាត់តាមសមុទ្រលឿងគឺចិនដែលជាមិត្តរបស់ពួកគេ ប៉ុន្តែកាត់តាមសមុទ្រខាងកើតគឺជប៉ុន គឺកូរ៉េខាងត្បូងនិងអាមេរិកដែលជាសត្រូវរបស់ពួកគេ។ សមុទ្រនោះមានទឹកពណ៌បៃតងខ្ចី ដោយសារតែវាមានសារ៉ាយសមុទ្រប្លាតុនច្រើន។ ដូច្នេះដើម្បីលាក់ខ្លួនបានល្អជាងពីយន្តហោះ កូរ៉េខាងជើងលាបពណ៌បៃតងនៅលើផ្ទៃខាងលើនាវាមួយទឹកមួយចំនួន ដូចជាប្រភេទ Yugo, Sengo និង Romeo។ ពួកគេនៅតែប្រើពណ៌ខ្មៅសម្រាប់នាវាផ្សេងទៀត ទោះបីជាពួកគេមានកងនាវាមួយទឹកធំជាងគេមួយក៏ដោយ។ ភាគច្រើននៃនាវាទាំងនោះគឺចាស់ ហើយមានសំឡេងរំខាន ដូច្នេះការបិទបាំងជួយបានតិចតួចប៉ុណ្ណោះ ព្រោះគេនៅតែអាចឮសំឡេងពីចម្ងាយបានយ៉ាងងាយ។